នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអូក្រែងក្មួយវ៉ាន់ឌីមិនព្រមគេអាចនឹងពិបាកបំភ្លេចស្រីនោះកថាបានដែរអ្នកបងកូនវ៉ាន់ឌីនៅលើមេឃគេនៅនឹងដីធ្វើម៉េចនឹងសំគ្នាទៅចាបើអញ្ចឹងគឺល្អខ្លាំងណាស់អ្នកបងមង្គលការនេះណាទោះជាមានរឿងអ្វីក៏មិនអាចបកក្រោយបានដែរព្រោះថាចាស់ទុំបានដឹងលឺអស់ហើយស្រឡាញ់ឬមិនស្រឡាញ់ព្រមឬក៏មិនព្រមក៏ត្រូវតែការដែរចាអ្នកបងបើអញ្ចឹងខ្ញុំនឹងចាត់ចែងថ្ងៃរៀបការរបស់កូនយើងឲ្យបានឆាប់ជាទីបំផុតហើយខ្ញុំនឹងឲ្យដំណឹងទៅអ្នកបងចុះណាអញ្ចឹងប៉ុណ្្នឹងសិនចុះបាយបាយអ្នកបងចេះទោះមានរឿងអីក៏មិនអាចខកខានបានដែរព្រោះថាចាស់ទុំបានដឹងលឺអស់ហើយស្រឡាញ់ឬមិនស្រឡាញ់ព្រមឬមិនព្រមក៏ត្រូវតែកែមានការទៅក្រៅបាត់ហើយបងចូលមកខាងក្នុងមកចូលមកឯងគាត់នៅផ្ទះអូនចានឹងហើយពួកគាត់ចេញទៅបន់គេបាត់អស់ហើយអញ្ចឹងបងចូលទៅហើយអត់អីទេបងចូលមកមិនអីទេអើនេះហើយបងចូលមកតែអញ្ចឹងមកងីចាប់មេតបិនេះចឹងអូនឯងឲ្យបងមកចំមុខវិញទៅឥឡូវបងឯងអង្គុយសិនណាហើយបងមានរឿងអីចង់និយាយបងនិយាយព្រាមមកមុនពេលដែលមកបងគិតឃើញអស់ហើយក៏ប៉ុន្តែពេលដែលមកជួបអូនបងភ្លេចអស់ទៅហើយដូចជាមិនសូវចង់ចាំសោះបងដូចជាឆ្ងល់ដល់ហើយឥឡូវអញ្ចឹងបងរាប់ពី1ដល់3អូនឯងនឹងបងត្រូវតែនិយាយទាំងពីរអ្នកណាអូខេមកចាប់ដាំ1 2 3គឺយ៉ាងម៉េចនឹងឥឡូវបងឯងនិយាយមកអូនឯងនិយាយមុនទៅអត់ទេបងឯងនិយាយមកអូខេអញ្ចឹងបងរាប់ម្ដងទៀតណា1 2 3គឺអូនបងស្លាញ់អូនThank you.
ូនលោកគ្រូពេទ្យកូនស្រីខ្ញុំចាំឲ្យហើយនាងកិច្ចផុតពីគ្រោះថ្នាក់ប៉ុន្តែខាងលោកគ្រូពេទ្យជួយបានតែប៉ុណ្្នឹងទេចឹងមិនដេកថាកូនខ្ញុំពិការហើយមែនទេបាទខ្ញុំសូមចូលរំសោកស្ដាយផងកូនពុកកូនពុកមកពីពុកមិនប្រយ័ត្នបានជាកូនខ្លាចតែច្បាស់នេះឲ្យពុកសុំទោសដល់កូនណាពុកសុំទោសខំជួយអស់ពីសមត្ថភាពណា